កស្នងការជិតិមេត្រីប្រតិបត្តិការស្វែងរកសពនៅក្នុងករណីលិចទូកចំឡងដែលស្ថិតនៅស្រុកលើកដៃខេត្តក្រដាលបានបិទបញ្ចាប់ទាំងស្រុងហើយនៅថ្ងៃទី15ខែកក្កដាឆ្នាំ2022នេះដោយនៅក្នុងសោធនកម្មលិចទូកចំឡងនេះបានបណ្ដាលឲ្យមនុស្សចំនួន11នាក់ស្លាប់និងខាត់ខ្លួនមនុស្សចំនួន3នាក់សោធនេតកម្មលិចទូកចំឡងមួយគ្រឿងលើដាយទន្លេមេគង្គពីភូមិអំពលទឹកទៅកាន់ភូមិកោះចម្រើន គុំកំពង់ភ្នំស្រុកលើកដែកខាតកណ្ដាលកាលពីប្រឡប់ថ្ងៃទី13ខែតុលាឆ្នាំ2022បានបដាច់ជីវិតកូនសិស្សមានអាយុចន្លោះពី12ដល់15ឆ្នាំចំនួន11នាក់ក្នុងចំណោមជនរងគ្រោះ19នាក់សិស្សសាឡា15នាក់អ្នកប ालत ុកមេអ្នកកម្មការទុកមេនិងប្រជាពលរដ្ឋ2នាក់បានក្លាយជាព្រឹត្តិការណ៍សង្គមដ៏តក់ស្លុតមួយនិងគួរឲ្យសងសឹកយ៉ាងពន់ពេកពីសំណាក់ប្រជាពលរដ្ឋទូទាំង រៀងប្រទេសក៏ដូចជាឋានដឹកនាំរិទ្ធរតថាភិបាលមន្ត្រីរាជការ กองกําลังประดับឪពុកជាពិសេសការទួញយំសោកពីសํานាក់អពុកមដាយអាណាព្យាបាលនិងសាច់ញាតិរបស់ក្មេងរងគ្រោះនៅលើកោះដោះតូចមួយកបែស្ពានអ្នកលឿងគឺភូមិកោះចម្រើនដំណើររឿងកាត់ហេតុនិងប្រវត្តិការស្វែងរកសັບជនរងគ្រោះហេតុការណ៍គ្រូថ្នាក់ដកគូឲ្យអាសូនីបានកាត់ឡើងនៅពេលដែលកូនសិស្ស15នាក់អ្នកបើកទូកដល់ម្នាក់ គណៈកោតទូកម្នាក់និងប្រជាពលរដ្ឋពីរនាក់បានធ្វើដំណើរចេញពីសាលារៀនဌာនអនុវិទ្យាល័យនៅភូមិអំពើទឹកទៅកាន់ភូមិកោះចម្រើនដែលជាទីលំនៅឋានរបស់ពួកគេក៏ជួបគ្រោះថ្នាក់នៅពេលទូកឈើដែលមានសភាពចាស់ទ្រុឌទ្រោមបានចេញពីច្រាំងចិតដោះច្រាំងម្ខាងទៀតហេតុការណ៍នេះពេលកើតឡើងភ្លាមជនរងគ្រោះដែលជាសិស្សសាលាដែលមានស្ពាយកាតាប ក្លះពះស្បៃជើងក្លប់ផងនោះបាននាំគ្នាស្រវេស្រវ៉ាហែលសម្ដៅរោគច្រាំងតែជាអកុសលក្នុងចំណោមពួកគេចំនួន11នាក់មិនអាចរួចផុតពីសិកដីស្លាប់ក៏បានលងទឹកខណៈដែល8នាក់ទៀតនៅរស់ក្នុងនោះសះសាឡា4នាក់ អ្នកបើកទូកម្នាក់កម្មករទូកម្នាក់និងប្រជាពលរដ្ឋ២នាក់បានហែលទាំងត្រដាប់ត្រដួសមកកាន់មាត់ច្រាំងទៅប្រូចផត់២សក្តិស្លាប់ក្រោយទទួលបានព័ត៌មាននេះភ្លៀមអាញាធននិងសមាជិកមូលដ្ឋានរួមទាំងមន្ត្រីពាក់ព័ន្ធបានបើកប្រតិបត្តិការចុះទៅកាន់កន្លែងកើតហេតុដើម្បីជួយសង្គ្រោះជីវិតកម្មប៉ុន្តែនៅជົບថ្ងៃកើតហេតុនោះកំពុងជួយសង្គ្រោះបានរកឃើញជនរងគ្រោះ៦នាក់ប៉ុន្តែ២នាក់បានស្លាប់បាត់ទៅហើយ ក្រោយទទួលបានព័ត៌មាននេះពីអញ្ញាធននិងសម្បត្តិកិច្ចតេសរត ਮੰ ត្រីគុនគីមអនុប្រធានគណៈកម្មាធិការជាតិគ្រប់គ្រងក្រមហន្តរាយដែលកំពុងធ្វើដំណើរមកពីបំពਿੰងកាងារនៅខេត្តបន្ទាយមានជ័យក្រោមការបញ្ជាផ្ទាល់មាត់ពីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងជាប្រធានគណៈកម្មាធិការជាតិគ្រប់គ្រងក្រមហន្តរាយក៏បានដាក់ប័ណ្ណបញ្ជាឲ្យលោកអាដាមស្នេយតូគីមសុផារុននាយរងសេនាធិការចម្រុះនិងលោកគីមវិរៈអក អ្នកការទីការគណៈកម្មាធិការជាតិគ្រប់គ្រងក្រុមមហាត្រៃដឹកនាំកម្លាំងសហការជាមួយកម្លាំងនគរបាលខេត្តកណ្ដាលដឹកនាំបញ្ជាផ្ទាល់ដោយលោកអាដាមស្នេតូឈឿនសុចិត្តកម្លាំងកងរេកអាវុធហັດដឹកនាំដោយលោកអាដាមស្នេត្រី3ដុល្លារកម្លាំងយោធា911ការបញ្ចេញអបអរអមដោយកម្លាំងប្រតិបត្តិការរបស់សាខាកយក្នុងរដ្ឋកកខេត្តកណ្ដាល ក្រមការបញ្ជារបស់លោកអោមស៊ីនុនកំពុងស៊ីម៉ាក់ដឹកនាំបញ្ជាផ្ទាល់ពីលោកហេងរតនាព្រមទាំងអាញាធិបតេយ្យពលនីនីរបស់ស្រុកលើកដែកក្រមការបញ្ជារបស់លោកកុងសាភ័នបានបន្តរករកសັບជនរងគ្រោះតាំងពីក្បាលប្រឡប់រហូតដល់ភឺថ្ងៃទី15ខែតុលា ប្រតិបត្តិការស្វែងរកសពបានធ្វើឡើងទាំងយប់ទាំងថ្ងៃស្ទើរតែមិនបានសម្រាកតាំងពីក្រោយកើតហេតុរហូតបញ្ចប់បេសកកម្មការងារទាំងស្រុងនៅវេលាម៉ោង6:10នាទីព្រឹកថ្ងៃទី15ខែតុលាក្រោយសពយុវជនឈ្មោះមាសសុវណ្ណារាភេទប្រុសអាយុ14ឆ្នាំត្រូវបានរកឃើញនៅក្រោមកំព្លោកជួបសម្ភាសន៍ជាមួយបណ្ដាញព័ត៌មាន Fresh News នៅកន្លែងកើតហេតុនាព្រឹកថ្ងៃទី15ខែតុលាឆ្នាំ2022លោកតេសរតមន្ត្រីគ គឹមបានឲ្យដឹងថាសម្តេចឯកឧត្តមហ៊ុនសានបានតាមដានក្នុងករណីនេះយ៉ាងយកចិត្តទុកដាក់ជាប្រចាំទូទាំងរវល់មមាញឹកនិងកិច្ចប្រជុំធំៗយ៉ាងណាក៏ដោយសម្តេចបានណែនាំដល់ក្រមប្រតិបត្តិការចម្រោះ ឲ្យខាត់ខំធ្វើយ៉ាងណាត្រូវជួយសង្គ្រោះឲ្យបានប្រសិនបើមនុស្សស្លាប់ក៏ត្រូវរកសពឲ្យឃើញទាំងអស់លោកទេសរដ្ឋមន្ត្រីគុនគឹមបានបន្តថាមុននឹងបញ្ចប់ប្រតិបត្តិការស្វែងរកសពបន្តិចសម្តេចតេជោហ៊ុនសែនបានណែនាំដល់កម្លាំងប្រតិបត្តិការបន្តថែមអំពីចំណុចដែលអាចនឹងរកសពឃើញក្នុងនោះសម្តេចតេជោបានចង្អុលបង្ហាញតាមរយៈលោកទេសរដ្ឋមន្ត្រីគុនគឹមថាឲ្យបន្តស្វែងរកនៅជិតកន្លែងដែលមានកំ pl ោកឥដែតនោះនឹងអាចរកឃើញនៅពេលប្រឹក ទីបញ្ផុតក្រុមប្រតិបត្តិការក៏បានរកឃើញសពចុងក្រោយសិស្សប្រុសឈ្មោះមាសវណ្ណរាអនដែតនៅនឹងកំព្លោកបាត់មែននាវេលាម៉ោង6:10នាទីព្រឹកថ្ងៃទី15ខែតុលាឆ្នាំ2022ក្រោយពេលរកឃើញសពគ្រប់អស់ហើយសម្ដេចតេជោក៏បានថ្លែងអំណរគុណចំពោះក្រុមប្រតិបត្តិការទាំងកំពុងប្រដាប់អពួតមន្ត្រីរាជការអញ្ញាធោក៏ដូចជាអមប្រាគុនចម្ពោះប្រសង់ដែលបានរួមគ្នាយកចិត្តទុកដាក់ក្នុងការងារជួយសង្គ្រោះជន โรงครูนั้นสว่างรักษทรัพย์ขมิ่งๆโรงครูนี้ លោកទេស្រတ်មន្ត្រីគុនគឹមបានបន្តទៀតថាក្រោយពេលរកឃើញសពចុងក្រោយនេះហើយក្រុមការងារក៏បានប្រគល់សពជូនក្រុមគ្រូសាដើម្បីរៀបចំពិធីបොនតាមប្រពៃណីដោយលោកទេស្រတ်មន្ត្រីក៏បានចូលរួមពិធីបොនសពនោះផងដែរលោកទេស្រတ်មន្ត្រីគុនគឹមបានបញ្ជាក់ថានៅពេលបញ្ចប់បេសកកម្មនេះហើយខាងស្នងការដ្ឋានកោបាលខេត្តកណ្ដាលនឹងធ្វើអ திகார កិច្ចស៊ើបអង្កេតទៅលើករណីលេខទุกនេះតទៅទៀតក្រោយធ្វើកោសលវិច័យចាប់លើសពទេ ក្នុង11ខែនេះបានប្តីកសាងសំណុំរឿងទុគជាឯកសារចំណាត់ការតាមផ្លូវច្បាប់ទៅមជ្ឈះទុគនិងអ្នកបើទូកស្នងការនគរបាលខេត្តកណ្ដាលលោកឧក្ដម្បស្នងតូចឈឿនសុចិត្តបានប្រាប់បណ្ដាញព័ត៌មាន Fresh News នៅព្រឹកថ្ងៃទី15ខែតុលាឆ្នាំ2022ថាកម្លាំងនគរបាលជំនាញបានខ្វាត់ខួនជនសង្ស័យ3នាក់គឺមជ្ឈះទុគដល់2នាក់ជាបងប្អូនបង្កើតនិងអ្នកបើទូកម្នាក់ក្រោយជាប់ពាក្យបណ្ដឹងហេតុការណ៍លិចទូកបណ្ដាលឲ្យស្លាប់កូនសេះចំនួន11នាក់ នៅភូមិកោះចម្រើនខុំកំពង់ភ្នំស្រុកលើកដែកលោកអាដាមស្នេយតូឈឿនសុចិតបានឲ្យដឹងថាខ្លួនជនសង្ស័យទាំង3នាក់ដែលសមត្ថកិច្ចឃាត់ខ្លួនរូមៀនទី1ឈ្មោះឈឹងវណ្ណាភេទស្រីអាយុ52ឆ្នាំជាម្ចាស់ទូកដទី2ឈ្មោះឈឹងស្រីនាងភេទស្រីអាយុ69ឆ្នាំជាម្ចាស់ទូកដទី3ឈ្មោះថេតច័ន្ទធីភេទប្រុសអាយុ15ឆ្នាំជាអ្នកបើកទូកលោកស្នងការខេត្តកណ្ដាលបានបញ្ជាក់យ៉ាងដូចនេះថានៅពេលកំពុងសមត្ថកិច្ច បានធ្វើការសិបអង្កេតហើយឈានទៅដល់ការខ្វាត់ខួនម្ចាស់នឹងអ្នកបើកទូកចំនួន3ដើម្បីឲ្យទទួលបានខុសត្រូវលើករណីនេះចាត់វិធានការផ្លូវច្បាប់ឲ្យក៏ជាការប្រเมินដល់ម្ចាស់ទូកដតីទៀតឲ្យមានស្មារតីប្រុងប្រយ័ត្នចំពោះអាជីវកម្មរបស់ខ្លួនលោកអគ្គនាយកស្នេតោឈឿនសោចិតបានគបញ្ជាក់ថាហេតុការលេចទូកដនីអាចកើតមកពីការខ្វះក្នុងការទទួលខុសត្រូវនិងភៀបផ្ថាយប្រហែលរបស់ម្ចាស់ទូកតាល់តែម្ដងការលើកឡើងបែបនេះ ឬបន្ទាប់ពីការពិនិត្យរបស់ក្រមអ្នកស្រាវជ្រាវនិងអ្នក ปัจจัยកត្តេះរបស់កម្លាំងនគរបាលខេត្តក៏ដូចជាកម្លាំងជំនាញក្រសួងមហាផ្ទៃដែលបានចុះមកពិនិត្យបានផ្ទល់គឺបានរកឃើញថាទុកដឹកកូនសេះដែលលេខនេះមានសភាពចាស់ទ្រុឌទ្រោមហើយផ្នែកខាងក្នុងបានពុកជ្រាតទឹកបានស្ងួតប្រេះដូច្នេះมันអាចមានលក្ខណៈបច្ចេកទេសគ្រប់គ្រាន់ក្នុងការធ្វើអាជីវកម្មជារួមតាមការសន្និដ្ឋាននឹងវិដំឡៃលោកឧត្តមសេនីយ៍ស្នងការបានបញ្ជាក់ថាមូលហេតុដែលបណ្ដាលឲ្យទុកលិចដោយសារទុកមានសភាពចាស់ទ្រុឌទ្រោម ដោយកន្លែងខ្លះមានធ្លុះជាអន្លើអន្លើទុកពេលបើកមានស្ថានភាពជ្រមុជក្បាលបាក់គូតម្ចាស់ទុកដរដាក់លឺចំណោះឆ្វាយប្រហែលនិងមិនប្រុងប្រយ័ត្នឲ្យគ្មានអាវពੂੰងសម្រាប់ការពីពុំមានសុខភាពនិងការទទួលខុសត្រូវក្នុងអាជីវកម្មគ្មានប៊ីដងឬពੂੰងសម្រាប់ការពីអ្នកបញ្ជាម៉ាស៊ីនទុកដរចំឡងនៅខ្មេងថេតកុនធីភេទប្រុសអាយុ15ឆ្នាំមិនអាចគ្រប់គ្រងស្ថានភាពពេលមានរឿងហេតុកើតឡើង ទូកចាក់ក្តាមានសភាពទ្រុឌទ្រោមហើយមានហើបថ្នេកក្តាបបាក់ទូកផ្នែកខាងមុខទឹកជ្រាបចូលបាត់អតសញ្ញាណកូនសេះនៅរੂបួនអ្នកនិងស្លាប់១១អ្នករួមមានឈ្មោះជនរងគ្រោះដែលរយធត់ពីសក្ត័យស្លាប់ ទី១ឈ្មោះហេងហ៊ុយភេទប្រុសអាយុ12ឆ្នាំសិស្សថ្នាក់ទី7នៅរួរទី២ឈ្មោះសោតរះសាភេទប្រុសអាយុ14ឆ្នាំសិស្សថ្នាក់ទី7នៅរួរទី៣ឈ្មោះវីច័ន្ទបុរាភេទស្រីអាយុ12ឆ្នាំមកក្រុមបើសិស្សថ្នាក់ទី6នៅរួរទី៤ឈ្មោះហឿងកែម៉ារីណាភេទស្រីអាយុ14ឆ្នាំសិស្សថ្នាក់ទី8នៅរួរឈ្មោះជនរងគ្រោះដែលស្លាប់ ទី1ឈ្មោះផាទីណាភេទប្រុសអាយុ12ឆ្នាំសិស្សថ្នាក់ទី6ទី2ឈ្មោះសុភ័ក្រភិនុនភេទប្រុសអាយុ13ឆ្នាំសិស្សថ្នាក់ទី8ទី3ឈ្មោះអដសម្មុនីភេទប្រុសអាយុ13ឆ្នាំសិស្សថ្នាក់ទី7ទី4ឈ្មោះសវັດស ਖ េណាភេទស្រីអាយុ12ឆ្នាំសិស្សថ្នាក់ទី6ទី5ឈ្មោះ ចាន់សុកជីមភេទប្រុសអាយុ14ឆ្នាំសិស្សថ្នាក់ទី6ទី6ឈ្មោះភីរំដាវីនភេទប្រុសអាយុ12ឆ្នាំសិស្សថ្នាក់ទី6ទី7ឈ្មោះសុនសុផាតភេទប្រុសអាយុ13ឆ្នាំសិស្សថ្នាក់ទី8ទី8ឈ្មោះចន្ទាជូលីភេទស្រីអាយុ14ឆ្នាំសិស្សថ្នាក់ទី8ទី9ឈ្មោះផាតសុកហេងភេទប្រុសអាយុ16ឆ្នាំសិស្សថ្នាក់ទី11 ទី10ឈ្មោះរីស្រីលីនភេទស្រីអាយុ12ឆ្នាំសិស្សថ្នាក់ទី6ទី11ឈ្មោះមីសវណ្ណារាភេទប្រុសអាយុ13ឆ្នាំសិស្សថ្នាក់ទី7រកឃើញចុងក្រោយអត្តសញ្ញាណអ្នកបើកទូកម្មការទូកនិងប្រជាពលរដ្ឋ២នាក់ទៀតដែលនៅរស់រូមមាន ទី1ឈ្មោះល ਾਇ ភៀបភេទប្រុសអាយុ28ឆ្នាំមកក្របខកសិកប្រជាពលរដ្ឋរួមដំណើរលើទូកទី2ឈ្មោះលឿនប្រុសភេទប្រុសអាយុ52ឆ្នាំមកក្របខកសិកប្រជាពលរដ្ឋរួមដំណើរលើទូកទី3ឈ្មោះថេតគុនធីភេទប្រុសអាយុ15ឆ្នាំមកក្របខកម្មកតបើកទូកដទី4ឈ្មោះវណ្នីរដ្ឋាភេទប្រុសអាយុ23ឆ្នាំមកក្របខកម្មកបើកទូកដតតឹងសាចូលរួមក្រុមលេចទុក2ឋានដឹកនាំប្រទេសពាក់ព័ន្ធនឹងហេតុការណ៍នេះសម្ដេចឯកជួន សាន់កាលពីថ្ងៃទី14ខែតុលាបានចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំបំផុតជាមួយក្រុមគ្រួសារដែលបានបាត់បង់កូនកូននិងចៅចៅជាទីស្រឡាញ់នៅក្នុងឧបតវហេតុហេតុលិចទឹកចម្លងដឹកសេះនេះតាមរយៈសារតាមបណ្ដាញសង្គមសម្តេចតេជោហ៊ុនសែនបានបញ្ជាក់ថាសម្តេចសូមចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំបំផុតជាមួយបងប្អូនក្រុមគ្រួសារដែលបានបាត់បង់កូនកូននិងចៅចៅជាទីស្រឡាញ់នៅក្នុងឧបតវហេតុហេតុលិចទឹកចម្លងដឹកសេះសានុសិស្សចេងពីសាលា ទៅផ្ទ so MM ះស្ថិតនៅឃុំកំពង់ភ្នំស្រុកលើក岱ខេត្តកណ្ដាលកាលពីយប់ថ្ងៃទី13ខែតុលាឆ្នាំ2022ដែលបានបណ្ដាលឲ្យស្លាប់សង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យសម្ដេចបានបង្កប់ឲ្យសមាជិកនិងអាញាធិបព៌ទាំងអស់ចូលរួមបន្តស្វែងរកអ្នករងគ្រោះនិងចូលរួមដោះស្រាយជួយដល់បងប្អូនក្រុមគ្រួសារនៃសពនិងជនរងគ្រោះឲ្យបានតន់ពេលវេលាដល់លំបាក់បំផុតនេះ ជាមួយគ្នានេះសម្ដេចបានអំពាវនាវឲ្យប្រជាពលរដ្ឋជាពិសេសដែលរស់នៅតាមមាត់តន្លេមានការប្រងប្រយ័ត្នខ្ពស់ក្នុងពេលដែលស្ថានភាពទឹកចំនួនកំពុងកើនឡើងនៅថ្ងៃទី14ខែតុលាឆ្នាំ2022ដល់ដើមនោះសម្ដេចកតេប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាក៏បានចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំបំផុតជាមួយក្រមក្រសាដែលបានបាត់បង់កូនកូននិងចៃចៃជាទីស្រឡាញ់នៅក្នុងឧបតវហេតុលិចទឹកចម្ងល់នេះផងដែរ សម្ដេចកតេប្រដ្ឋបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបានបញ្ជាយ៉ាងដូចនេះថាសម្ដេចសូមចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំបំផុតជាមួយបងប្អូនក្រុមប្រុសសាដែលបានបាត់បង់កូនកូននិងចៅចៅជាទីស្រឡាញ់នៅក្នុងឧបតវហេតុហេតលេខទุกចំឡងដឹកសះសានុសិស្សចេងពីសាលាទៅផ្ទះស្ថិតនៅឃុំកំពង់ភ្នំស្រុកលើក岱ខេត្តកណ្ដាលកាលពីយប់ថ្ងៃទី13ខែតុលាឆ្នាំ2022 ក្រៅពីការចូលរួមរំលែកទុកដ៏ក្រៀមក្រំនេះសម្ដេចនាយោនិងសម្ដេចកតេប្រដ្ឋបੰដិតក៏បានຈັດឲ្យក្រុមការងាររបស់កាកបាតក្រហមកម្ពុជាដឹកនាំដោយលោកស្រីពុំចន្ទទេនីអគ្គលេខាធិការកាកបាតក្រហមកម្ពុជាលោកស្រីម៉ែនរីសុភ័កអគ្គលេខាធិការរងទី1កាកបាតក្រហមកម្ពុជានាំយកគ្រឿងឧបភោគបរិភោគនិងបច្ច័យសម្រាប់ជុលបុណ្យសពកុមារទាំង11រូបដោយក្នុងគ្រួសារនិមួយនិមួយរួមមានអង្ករ100គីឡូក្រាមមី5 កេសត្រេខ50កំប៉ុងទឹកក្រូច5កេសនិងថាភិកា5លានរៀលនៅថ្ងៃទី14ខែតុលាឆ្នាំ2022សម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានប្រសិទ្ធិភាពនៃកម្ពុជាបានផ្ញើសារចោលរួមរំលែកមរណទុក្ខយ៉ាងក្រៀមក្រំបំផុតជូនចម្ពោះក្រុមគ្រួសារនិងសាច់ញាតិជនរងគ្រោះទាំងអស់ក្នុងឧបទ្ទវហេតុលិចទូកจำลองសសានុសិសក្នុងខេត្តកណ្ដាលដែលបានកើតឡើងកាលពីយប់ថ្ងៃទី13ខែតុលាឆ្នាំ2022បណ្ដាលឲ្យកូន ជាជាច្រានអ្នកបានស្លាប់ក្នុងហេតុការណ៍នេះនៅសាលិក្ខត្ររំលែកទុក្ខរបស់សម្ដេចវិបុលសេនាភក្តីសៃឈុំមានខ្លឹមសារយ៉ាងដូចនេះថាខ្ញុំនិងភរិយាមានសេចក្តីក្រៀមក្រំបំផុតចំពោះឧបតវៈហេតុដ៏សោកសង្ខារនេះក្នុងការលេខទុកจำลองសសានុសិសចេញពីសាឡាទៅផ្ទះស្ថិតនៅឃុំកំពង់ភ្នំស្រុកលើកដែកខេត្តគណ្ដាលកាលពីយប់ថ្ងៃទី13ខែតុលាឆ្នាំ2022ដែលបានបានដាល់ឲ្យស្លាប់ជាច្រានអ្នកមួយចំនួនត្រូវបានជួយសង្គ្រោះបន្តនៅ អន្តីពេតសម្តេចវិបុលសេនាភក្តីសាយឈុំសូមចូលរួមរំលែកមរណទុក្ខយ៉ាងជ្រាលជ្រៅប្រកបដោយសេចក្តីសង្វេគជាពលពេចជួយក្រមប្រសាទនិងសាច់ញាតិដែលបានបាត់បង់កូនកូនចៅចៅក្មួយក្មួយជាសមាជិករបស់ខ្លួននៅក្នុងហេតុការណ៍ដ៏សោកសៅនេះនិងសូមបួងសួងដល់ដួងវិញ្ញាណក្ខន្ធកូនកូនចៅចៅក្មួយក្មួយបានទៅកាន់សុខទេពភពកំបីគ្លៀងឃ្លាតឡើយជាមួយគ្នានោះសម្តេចវិបុលសេនាភក្តីសាយឈុំបានសូមជូនពរដល់កូនក្មួយ ជនរងគ្រោះដែលកំពុងសម្រាប់ជាបាននៅមន្ទីរពេទ្យសូមបានឆាប់ជាសុខស្បាយនិងបានវិលមកបន្តការសិក្សាជាធម្មតាឡើងវិញនៅថ្ងៃទី15ខែតុលាឆ្នាំ2022សម្តេចពញាចក្រីហេងសំរិនប្រធានរដ្ឋសភាបានផ្ញើសារលិខិតត្រុំលែកទៅជូនក្រុមគ្រួសារសាច់ញាតិជនរងគ្រោះទាំងអស់ក្នុងអបអតវិរហេតុលិខិតចម្លងសរសានុសិសក្នុងខេត្តកណ្ដាលក្នុងសារលិខិតសម្តេចហេងសំរិនបានលើកឡើងថាខ្ញុំនិងភរិយាប៉ッチンមានសេចក្តីតក់ស្លុត នឹងសោកស្ដាយបំផុតចំពោះអបតវៈហេតុនៃការលិកទុកចំឡងសសានុសិស្សចេញពីសាលាទៅផ្ទះ ស្ថិតនៅឃុំកំពង់ភ្នំស្រុកលើកដែកខាត់គណ្ដាលកាលពីយប់ថ្ងៃទី13ខែតុលាឆ្នាំ2022ដែលបានបណ្ដាលឲ្យស្លាប់ជាច្រើននាក់និងមួយចំនួនទៀតត្រូវបានជួយសង្គ្រោះនៅមន្ទីរពេទ្យខ្ញុំសូមចូលរួមសម្ដែងនូវសមានតក់ដ៏ក្រៀមក្រំនិងសោកស្ដាយជាទីបំផុតចំពោះក្រុមហ៊ុនក្រមគ្រូសាដែលបានបាត់បង់កូនៗនិងសាច់ញាតិទាំងអស់នឹងសូមបួងសួងឲ្យដួងវិញ្ញាណក្ខន្ធចៅចៅដែលបានបាត់បង់ជីវិតទាំងអស់បានទៅកាន់ឋានសុគតិភពកុំបីឃ្លៀងឃ្លាត ផលិតឡើយព្រមទាំងជូនពរដល់ក្រុមៗរងគ្រោះដែលកំពុងសម្រាប់ជាបានរបួសសូមឲ្យឆាប់បានជាសះស្បើយដើម្បីបានមកបន្តការសិក្សាធម្មតាវិញ